Lexus OX 305 AWD សេរីឆ្នាំចុងក្រោយអញ្ចឹងសម្រាប់អតិថិជនដែលត្រូវការជាមួយនឹងប្រភេទ SUV ប្រើលក្ខណៈគ្រួសារខ្នាតតូចគឺស័ក្តិសមមែនទែនជាមួយនឹង Lexus មួយគ្រឿងនេះគឺ full spec full option តែម្ដងអតិថិជនទាំងអស់គ្នាចង់និយាយថាវាខុសពីឡានធម្មតា spec ផ្សេងណាមួយគ្រឿងនេះមកមាន ដេបច្ចេកពីចម្ងាយ auto parking sensor 12គ្រាប់ពេញបើផ្នែកខាងក្នុងវិញធំទលាយហើយគេខ្ញុំពងអង្គុយនេះមានមុខងារក្តៅត្រជាក់ហើយទន់មែនតើហើយបើនិយាយពី speaker វិញ Mac Leveson 21គ្រាប់ពេញមានជាមួយនឹង head display បាទបើកដំបូងក៏បានហើយចង្កូតនេះក៏មានមុខងារកម្ដៅដែរពេលបងប្អូនប្រើពេលមេឃភ្លៀងត្រជាក់អីវាអាចបើកមុខងារនឹងបានដើម្បីកម្ដៅដៃជាមួយនឹង screen ដែលអាចចត់ជាមួយនឹង auto Android ក៏ដូចជា Apple CarPlay ហើយខាងក្រោមវិញផ្នែក console យើងមានមួយនឹងចង្កឹះលេខអេឡិចត្រូនិក10វគ្គហើយមានជាមួយនឹង wireless charge ថែមទៀតដែរសម្រាប់ spec កាណាដាយើងអាចកាត់សម្គាល់បានខាងក្រៅហ្មងគឺមកមួយជាងកញ្ចក់ខាងក្រោយនេះមកកាត់ក្រោយនេះគឺវាខ្មៅក្រឹបតែម្ដងដូចយើងបិទ Scott ចឹងប៉ុន្តែអានេះវាជួយដល់ privacy ហើយជាមួយនឹង Sun Protect ដែរហើយមួយទៀតអតិថិជនរបស់គ្នាមកជាមួយនឹងដៃស្ពាថ្មីនេះយើងថតអត់ទាញវាអញ្ចឹងតែឥឡូវអត់វាមានក្រឹបវាយើងគ្រាន់តែបាទសកាត់បន្តិចយើងអាចបើកបានហើយអញ្ចឹងខាងក្រោយមកជាមួយនឹងឈើពណ៌ cherry លាយពណ៌ខ្មៅមើលមកស្ពណ៌ខ្លាំងមែនតើហើយកៅអីនេះដែរក៏វាមានយើងអាចចុចបត់អូតូបន្តិចណាបាទអាចប្រថេតខ្លួនថែមបន្តិចទៀតហើយក៏មានមុខងារក្តៅត្រជាក់ដែរសម្រាប់ផ្នែកខាងក្រោយវិញសេរីឆ្នាំចុងក្រោយអតិថិជនទាំងអស់គ្នាគឺវាមានការដូរ design មួយចំនួនឡើងនេះពីមកជាមួយនឹងប្រភេទ rear headlight ខាងក្រោយនេះប្រភេទ LED មួយឆ្នូតនេះមកគឺ luxury ស្អាតខ្លាំងមែនតើជាមួយនឹង logo Lexus ហើយផ្នែកខាងក្រោយនេះជាប្រភេទ full option អញ្ចឹងមកជាមួយនឹងប្រភេទកម្រាលជើងសេនរបស់វាបាទមានមកឈុតខាងនោះទៀតហើយអ្វីកាន់តែពិសេសគឺមានមកជាមួយនឹងប្រភេទកង់សកួរជាមួយនឹងដុយមួយឈុតតែម្ដងសម្រាប់អតិថិជនទាំងអស់គ្នាដែលចាប់អារម្មណ៍ជាមួយនឹងប្រភេទ Lexus RX 350សេរីឆ្នាំចុងក្រោយមួយគ្រឿងនេះអាចធ្វើការតំណខ្ញុំបាទ3ហួតតែអ្នកទិញសັດនៅខាងលើនេះឬក៏អតិថិជនទាំងអស់គ្នាអាចចេញមកមើលផ្ទាល់បាននៅ showroom Delac Auto